ក្រៅកញ្ញាឡៅដាណេចេញមកបកស្រាយថាខ្លួនមិនមិនដែលបានរៀបការជាមួយបុរសណាម្នាក់ស្រាប់តែបុរសដែរគេលបិថាជាអតីតស្វាមីចេញមកប្រាប់ច្បាស់ច្បាស់បែបនេះថាស្រាប់ពេលដែលមហាជនបានសម្ដែងការអោបអោសាទរចំពោះពិធីភ្ជាប់ពាក្យរបស់អន្តតសានសជានិងកញ្ញាឡៅដាណេកាលពីថ្ងៃទី30ខែកក្កដាឆ្នាំ2023នោះស្រាប់តែថ្មីថ្មីនេះក៏មានការរិះគន់វិយប្រហាមួយចំនួនជាបន្តបន្តដោយជាការដាក់ជាសំណួរថាតើអន្តតសានសជាតើផ្សឹក តំបាន3ខែស្រួលបុលផងធ្វើពិធីដឹងដឹងប្រពន្ធភ្ជាប់ពាកលេតើបានលុយមកពីណាបើពីមុនអះអាងថាខ្លួនមិនដែរកាន់លុយបច្ច័យផងនៅជាការឆ្លាយតតលោកសានសុជាបានបញ្ជាក់ថាតាមប៉ុនខ្ញុំតាមប៉ិតខ្ញុំអត់មានអីទេដឹងដឹងប្រពន្ធនឹងគឺជាការផ្ដើមឡើងរបស់ញាតញោមមិត្តព្រះធរហើយជាពិសេសគឺម្ចាស់គេហាត់ឋានគឺបងស៊ីច័ន្ទនិងភរយាមែនតែនទៅខ្ញុំចង់ចូលសុំស្ងាត់ស្ងាត់តែពីអ្នកទេអត់មានអីទេ ហើយដំបងឡាយបងស៊ីច័ន្ទថាពិធីនឹងគាត់ក្រាន់តែអញចិញ្ចឹមខ្ញុំមកពិសាបាយស្ងាត់ស្ងាត់តែពីរអ្នកទេអត់មានឲ្យអ្នកណាដឹងទេប៉ុន្តែពីរមួយថ្ងៃតាំងមួយថ្ងៃបច្ច័យតគ្នាបច្ច័យដលចេះតែតតគ្នាអញ្ចឹងទៅហើយមហូបអាហារស្អីស្អីនឹងគឺបងប្អូននៅទីនេះភិកច្រើនរួមស្រាក់គ្នាធ្វើមកទទួលភ្ញៀវក្នុងមហូបទាំងអស់ហ្នឹងខ្ញុំអត់មានអស់អីទេខ្ញុំមានតែមកបង្ហាញវិញទាំងដីកទាំងស្អីស្អីនិច្ជ័យរួម អះគឺខ្ញុំនេះប៉ັດជាអត់មានលុយដណ្ដឹងប្រពន្ធមែនក្រៅមកទៀតដោយថ្មីថ្មីនេះក៏មានការទម្លាយថាអំតិតសានសុជាភ្ជាប់ពាក្យជាមួយប្រពន្ធគេក្រៅពីលេចលឺរឿងរ่าวទាំងនេះក៏មានការបញ្ចេញផុសតាងតាមរយៈរូបភាពចេះហោហាយរបស់គូដណ្ដឹងលោកសានសុជានិងបករស់ម្នាក់តាមមណ្ណាញសង្គមជាមួយនិងពាករិះកនជាច្រើនដោយមានការលើកឡើងថាអ្នកទាំងពីរបានរួមរស់នៅជាមួយគ្នារយៈពេល2ឆ្នាំតែកញ្ញាឡៅដាណេបានសុំបែកគ្នាដើម្បី មកភ្ជាប់ពាក្យជាមួយលោកគ្រូសានសជាទៅវិញបុរោះដែលមានកិរណី Facebook ឈ្មោះណារ៉ាឡេបានចេញមុខនីយតាមរយៈការ Live Video ថាលោកស្គាល់ឡាវដាណេនៅថ្ងៃទី30ខែ12ឆ្នាំ2020ក្រោយពេលលាតចាក់សិក្ខាបទលោកបានស្គាល់ឡាវដាណេនៅក្នុងកម្មវិធីជួយមន្ទីរពេទ្យកុមារអង្គគោតាមរយៈការធ្វើការងារនៅក្នុងសហគមន៍រួមគ្នាលើកពីនេះទៅទៀត តាមប្រជាវីដេអូនោះលោកណារ៉ាឡេមបាននិយាយថាកញ្ញាឡៅដាណេបានចេញពីលោករជ្ជប៉េ2ខែហើយមុនពេលទៅផ្ទាត់ពាក្យជាមួយលោកសានសជាហើយយ៉ាងណាមិញបើទោះបីជាលោកណារ៉ាមិនបានបញ្ជាក់ពីតំណែងទំនង់ជាមួយគោដណ្ដឹងលោកសានសជាឲ្យបានស៊ីចម្រៅតាមលោកនីយថាទោះបីជាគាត់ឡៅដាណេប្រព្រឹត្តយ៉ាងណាចំពោះខ្ញុំក៏ខ្ញុំនៅតែគោរពស្រឡាញ់តង្វើល្អរបស់គាត់ធម្មតាមនុស្សគ្រប់រូបរស់នៅត្រូវមានកុលដៅនិងក្តីសង្ឃឹមឲ្យ មួយយើងត្រូវផ្ដោលឲ្យគ្នាមិនត្រូវចាក់បង្ខំនរណាម្នាក់ឲ្យនៅជាមួយយើងទេត្រូវចេះអាធិស្ស្រ័យឲ្យគ្នាទៅវិញទៅមកក្នុងនាមជាអ្នកកានព្រះពុទ្ធសាសនាដូចគ្នាគូបញ្ជាក់ដែរថាមុនពេលលោកណារ៉ាឡេមធ្វើការឡាយវីដេអូនៅលើករណី Facebook តខ្លួនដើម្បីបកស្រាយលោកលោកក៏បានជួបសម្ណែសម្នាជាមួយកញ្ញាឡាវដាណេនិងលោកសានសុជាផ្ទាល់ផងដែរដោយពេលនោះគេឃើញថាអ្នកទាំងបីហាក់មានភាពចេះសំរងគ្នាខ្លាំងដោយជិមិនមានបញ្ហាអ្វីជាមួយគ្នានៅ ហើយក្រៃពីឃើញបែបនេះក៏មានអ្នកលេងមណ្ដងសង្គមបានចូលតែខមមិនបែបនេះថាលះបងមនុស្សសាវ៉ាគឺយើងទេបានសោកហើយអ្នកត뚜យកនោះគឺបាននៅផលកម្មរបស់គាត់ទៅតាមនឹង ន <mí> េ đó, <sh> like ះបានសំជាអ្នកចេះដឹងសំជាប្រធានសហព័ន្ធខ្មែរក្រមស្ថិតនៅតំបន់បងប្រុសពិតជាមនុស្សល្អមែនលះបងនឹងអនុគ្រោះសូមសរសើរទឹកចិត្តប្អូនខ្មែរក្រមដែលយករឿងជាតិជាចម្បងសម្រាប់ចតុលីត្រឹម2ខែទេភ្ជាប់ពាក្យបានអញ្ចឹងមានន័យថាគេឃើញគ្នាយូរហើយអវ័យដែលប្អូនប្រុសនិយាយខ្ញុំអាយកាត់យល់បានហើយមនុស្សធម្មធម្មអស់ហើយស្បតែបានរិនសោតការនិយាយរបស់ប្អូនមិនបាច់និយាយឲ្យចាំក៏គេយល់ដែរ